ya perona so bokso ព្រះអង្គដែរក្នុងរយៈពេលថ្ងៃអង្គារយាមទី15កើតខែវិសាខថ្ងៃមេខែនេះលោកចាត់ទុកជាអតីតកាលតែពុទ្ធសាសនាកាលមានមកហើយបាន2568ព្រះវស្សាស្រេចបរិបូរណ៍សូមលោកគ្រូភ្លេងនៃបတ်សំបុនទៀតសំបុនណាមីក្រូនណាគេធីមមីក្រូនក្នុងI'm not afraid of the dark.
បងប្រពន្ធក៏មកវិញទាំងបានចក្រវាលទាំងជួយជ្រោមច្រឡំបងប្អូនពីចាំលះដែរមានលាភផែនណាក៏ជួយរីកឲ្យពលមកទៅមកទាំងហើយពីនាំសំហាថាបានជួយចក្រវាលអឺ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 អ